បាទជំរាបសួរបងប្អូនបាទនេះជាស្រូវគំរូក្នុងគម្រោងគ្រីមកសិកម្មរបស់យើងណាស្រូវយើងទុំចិត្តដាច់ហើយប្រហែលជាក្នុងថ្ងៃមួយថ្ងៃពីរយើងចាប់ដើមច្រូតហើយហើយថ្ងៃនេះក៏បានអញ្ជើញលោកគ្រូសាស្ត្រាចារ្យសុងសឿនមកទស្សនាពិនិត្យមើលស្រូវតើស្រូវនេះមិនមិនដែរបាទអស់ចាយបងថ្ងៃនេះ ក្របស្អាតនេះ បាទ ក្រប អស់តោះហ្មងហើយនេះ លឹងហ្មង ព្រឹកព្រលឹមយើងមកមើលស្រូវ ដូចគ្នានេះ បែកគុំស្មើស្អាតហ្នឹងណា មកឈឹមស្មើជាគៀសហ្នឹង បាទប្រហែលហាត់ប្រហែលប្រហែលហាត់ហ្នឹង អស់ចង់40ហាត់ អូលោកអស់40ហាត់ ផ្នែក ហេលោកអស់ តឹងតឹង50បដោយ1200ម៉ែត្រតឹង50បដោយ1200 អូយោអស់ចាបាទហើយរវល់បានហ្នឹងហើយនៅឆ្លៀតធ្វើស្រែបានទៀតណាមិនធម្មតា យើងធ្វើតាមចែកទេសមិនសូវហត់ថែមិនសូវកើតរូបឲ្យជំងឺផង បាទនេះមកមើលស្រូវទាំងអស់នេះបងប្អូនទាំងអស់នេះបាទមិនលេងសើចទេបាទមិនលំលំទេបាទបាទអ្នកបច្ចេកទេសក្នុងគម្រោងហុចអនុវត្តទៀតដាច់កន្ទុយភ្នែកបងប្អូនអើយទាំងអស់ដោយ40ហិកតាបាទអរគុណបងប្អូនសម្រាប់វីដេអូខ្លីៗ។